នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រី ខ្ញុំបាទហេងសកលក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ7រោចខែចែកឆ្នាំរកានុប្បសៈពុទ្ធសករាជ2005ហើយដល់ត្រូវនឹងថ្ងៃទី18ខែមេសាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ ប្រឆាំងរំលឹកខួបថ្ងៃទី 17 เมษาដើម្បីបង្ការកុំឲ្យមានរបបនេះជាថ្មីកម្ពុជាស្នើឲ្យកូរ៉េខាងត្បូងជួយសម្រួលការងារជូនពលករខ្មែរអ្នកផលិតអំបិលត្អូញត្អែពីកង្វះទីផ្សារនិងតម្លៃទាបទេសចរជិត2លានអ្នកទៅកំសាន្តបុណ្យចូលឆ្នាំថ្មីនៅខេត្តសៀមរាបរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពុស្ដាលោកអ្នកនាងជាទីមេត្រីកាលពីថ្ងៃទី 17 មេសាម្សិលមិញនេះជាថ្ងៃគម្រប់ខួប 42 ឆ្នាំនៃការឡើងគ្រប់គ្រងអំណាចដោយពួកខ្មែរក្រហមហើយបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរស្លាប់ជិត 2 លានអ្នកគណៈបកសង្គ្រោះជាតិរំលឹកថ្ងៃនេះដើម្បីបង្ការកុំឲ្យមានរបបនេះតទៅទៀតលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះមន្ត្រីដឹកនាំគណៈបកសង្គ្រោះជាតិជនរងគ្រោះជាង 100 អ្នក រួមទាំងព្រះសង្ឃផងនៅព្រឹកថ្ងៃទី17មេសារៀបចំពិធីបង្សុកូលនៅវាលពិឃាតជើងឯកឧទ្ទិសបុណ្យកុសលដល់វិញ្ញាណក្ខន្ធជនរងគ្រោះដែលបានស្លាប់នៅក្នុងរបបខ្មែរក្រហមចន្លោះពីថ្ងៃទី 17 ខែមេសាឆ្នាំ1975ដល់ថ្ងៃទី7ខែមករាឆ្នាំ1979 តំណាងរាជគណៈបក្សសង្គ្រោះជាតិលោកប៉ុលហំថ្លែងថាការរំលឹកអំពីព្រឹត្តិការណ៍ថ្ងៃទី 17 មេសាឡើងវិញនេះគឺជាការចងចាំតាមបែបសាសនាផងនិងនយោបាយផងដែលគណៈបក្សលោកត្រូវធ្វើដើម្បីកុំឲ្យសោកនាដកម្មបែបនេះកើតឡើងម្ដងទៀត ការប្រឡាយពូជសាសការធ្វើបាបប្រជាពលរដ្ឋនេះមិនមែនតែរូបភាពតែបែបពួកខ្មែរក្រហមទេអ្នកដឹកនាំណាដែលមិនគោរពឆន្ទៈរបស់ប្រជាពលរដ្ឋពេលខ្លួនមានអំណាចខ្លួនធ្វើអីបានសពបែបយ៉ាងនេះជាចំណុចមួយដែលគណៈបក្សសង្គ្រោះជាតិមិនចង់បានទេហើយយើងព្យាយាមយើងតែងតែធ្វើការណែនាំដល់សកម្មជនយើងដល់ថ្នាក់ដឹកនាំយើងគ្រប់លំដាប់ថ្នាក់ហ្នឹងគឺថាធ្វើឲ្យយើងជៀសវាងរឿងនឹងឲ្យបានទោះនៅពេលនេះក្តីនៅពេលដែលយ
ปีเมษาจะเป็นการรุมลึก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 การร
ជាតិនិងអន្តរជាតិបានចូលរួមក្នុងការរងរបបខ្មែរក្រហមមួយរូបកើតឡើងម្ដងទៀតការថ្ងៃទី17ខែមករានៅក្នុងការរងរបបខ្មែរក្រហមនេះកើតឡើងម្ដងទៀតការថ្ងៃទី17ខែមករានៅក្នុងការរងរបបខ្មែរក្រហមនេះកើតឡើងម្ដងទៀតការថ្ងៃទី17ខែមករានៅក្នុងការរងរបបខ្មែរក្រហមនេះកើតឡើងម្ដងទៀតការថ្ងៃទី17ខែមករានៅក្នុងការរងរបបខ្មែរក្រហមនេះកើតឡើងម្ដងទៀតការថ្ងៃទី17ខែមករានៅក្នុងការរងរបបខ្មែរក្រហមនេះកើតឡើងម្ដងទៀតការថ្ងៃទី
ในแต่ชื่อจับปีระบอบนุ้งดาวประเดี๋ยวระบอบลูกใส่หนึ่งสัญญาณมวยจำนวนติดเต้าปุ๊กขมายกระห้องจับยกเตอร์สำลับในขัดกำปอดให้ลูกใส่จ้องบานยุติทอสมอ้อยอังกาขมายกระห้องดาวใส่กัดในดาวยุติทอเอาบ้านดาวจำนองเขยมยอมมาเทบอนตึ้งแม่พัลดาวโกนดาวพัดใดดาวบองดาวโพนบักยมเอายุติทอในปีนี้มีแต่คณะประชังเตดาวรุมเล็กไงที่ดาวปรมปีเมษา เรียกคณะปะประชิดจนการปุจิยกทั้งไงที่มาเพลคายอุสเพียจิตทั้งไงรมลึกวิญญาณขันได้ปีมุนหาทาติเวียจองกำหันมุนตรีงงปีรัฐบาลลูกภัยสิพันธ์ทลอบเป็นเจ้าท้าทั้งไงดับปรมปีเมษาจิเมเรียนในเพียบคลอยซาระบกรุษาเนื่องจิกะใบบะจิตดอยซาพิบชโรนิยมในเนตนโยบายขมาย
ដោយគ្នានេះឧត្តមទីប្រឹក្សាគណៈបកសង្គ្រោះជាតិលោកគង់គំអំពីវនីយដល់ភាគីនយោបាយកម្ពុជាបើកចិត្តឲ្យទូលាយមានវប្បធម៌សន្តិនិកគ្នានិងអត់ឱនឲ្យគ្នាដើម្បីឲ្យខ្មែរសាមគ្គីគ្នានៅថ្ងៃដដែលអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីសរសេរលើទំព័រ Facebook ថា របបខ្មែរក្រហមដឹកនាំដោយប៉ុលពតដែលជាក្រុមកុម្មុយនីសចំណុះចិននិងរបបថ្មីដឹកនាំដោយលោកហេងសំរិនជាកុម្មុយនីសចំណុះវៀតណាមក្រោយឆ្នាំ1976ដែលក្រុមទាំងពីរនេះបានអបអសាទរនឹងជ័យជំនះ17មេសារហូតដល់ឆ្នាំ1976ដែលក្រុមទាំងពីរនេះបានអបអសាទរនឹងជ័យជំនះ17មេសារហូតដល់ឆ្នាំ1976ដែលក្រុមទាំងពីរនេះបានអបអសាទរនឹងជ័យជំនះ17មេសារហូតដល់ឆ្នាំ1976ដែលក្រុមទាំងពីរនេះបានអបអសាទរនឹងជ័យជំនះ17មេសារហូតដល់ឆ្នាំ1976ដែ
ពួកខ្មែរក្រហមឡើងកាន់អំណាចគ្រប់គ្រងប្រទេសធ្វើបាបកັບសម្លាប់ពលរដ្ឋខ្មែរជិត4ឆ្នាំរហូតដល់ថ្ងៃទី7ខែមករាឆ្នាំ1979ដែលពួកខ្មែរក្រហមត្រូវបានផ្ដួលរំលំដោយកងទ័ពគណបកប្រជាជនកម្ពុជាគ្រប់គ្រងដោយកងទ័ពវៀតណាមជាង1សែននាក់ខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ រដ្ឋមន្ត្រីក្រសួងការងារកម្ពុជាស្នើរដ្ឋាភិបាលប្រទេសកូរ៉េខាងត្បូងចំនួន7ចំណុចដើម្បីជួយសម្រួលដល់ការងារជូនពលករខ្មែរដែលកំពុងធ្វើការនៅទីនោះឲ្យបានគ្រប់គ្រប់គ្នានិងកាន់តែប្រសើរថែមទៀតឬអាចមន្ត្រីសង្គមស៊ីវិលយល់ថាសំណើរបស់រដ្ឋាភិបាលកម្ពុជានោះនៅមិនទាន់ឆ្លើយតបចំពោះតម្រូវការរបស់ពលករខ្មែរក្នុងពេលបច្ចុប្បន្ននេះនៅឡើយទេលោកថាកិច្ចការនេះការពោលមាននេះ ការដាក់សំណើទៅរដ្ឋាភិបាលកូរ៉េខាងត្បូងនេះគឺធ្វើឡើងក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងនិងប្រធានអង្គភាពសកលមណ្ឌលភាពនិងគ្រោះថ្នាក់ការងារនៃសាធារណរដ្ឋកូរ៉េលោកឈឹមខុងវូនៅប្រទេសកូរ៉េខាងត្បូងនៅព្រឹកថ្ងៃទី15ខែមេសាខណៈលោករដ្ឋមន្ត្រីអញ្ជើញចូលរួមការប្រារព្ធពិធីអបអរសាទរសង្គ្រាមឆ្នាំថ្មីនៅប្រទេសកូរ៉េដែលរៀបចំដោយក្រសួងនិងស្ថានឯកអគ្គរដ្ឋទ
ដោយលោកហេងសួរដែលកំពុងស្ថិតនៅប្រទេសកូរ៉េបង្ហាញថាសំណើរបស់រដ្ឋមន្ត្រីកម្ពុជានោះមានប្រាំពីរចំណុចសំខាន់រួមមានទីមួយជួយធ្វើការអប់រំផ្សព្វផ្សាយអំពីការធានារ៉ាប់រងនិងការផ្តល់អត្ថប្រយោជន៍ផ្សេងៗពីរបបនេះដល់ពលករកម្ពុជាបានគ្រប់គ្រប់គ្នា ទី2ជួយបង្កើនការអប់រំផ្សព្វផ្សាយការបង្ការទប់ស្កាត់ហានិភ័យការងារផ្សេងៗដែលនឹងអាចកើតជាយថាហេតុហើយមានផលប៉ះពាល់ដល់ពលករកម្ពុជាទី3បង្កើនកម្មវិធីអប់រំផ្សេងៗឲ្យបានកាន់តែច្រើនថែមទៀតដល់ពលករកម្ពុជាទី4ជួយរៀបចំឲ្យមានប្រព័ន្ធចោះឈ្មោះក្នុងការផ្តល់មុខជំនាញបច្ចេកទេសដល់ពលករកម្ពុជាដើម្បីមានជំនាញច្បាស់លាស់នៅពេលដែលត្រឡប់ទៅកម្ពុជាវិញហើយអាចស្វែងរកការងារធ្វើនៅក្នុងស្រុកឬបន្តទៅក្រៅស្រុក និងប្រកបរបរដោយខ្លួនឯងបានចំពោះសំណើទី5សូមបង្កើតការទំនាក់ទំនងរវាងស្ថាប័នសន្តិសុខសង្គមនៃប្រទេសទាំងពីរលើការអនុវត្តផ្នែកសោធននិវត្តតាមរយៈការបង្កើតនៅប្រព័ន្ធមួយច្បាស់លាស់ដើម្បីគ្រប់គ្រងក្នុងការផ្តល់របបនេះឲ្យបានល្អជាងការបាត់បង់អតីតភាពការងារនិងអត្ថប្រយោជន៍ផ្សេងៗទី6ស្នើសុំកូរ៉េបន្តជួយលើផ្នែកហានិភ័យការងារតាមរយៈការបន្តអនុវត្តអនុស្សរណៈនៃការយោគយល់គ្នារវាងស្ថាប័នទាំងពីរដែលបានព្រមព្រៀងតាំងពីឆ
ប្រទេសកូរ៉េបានចាប់ផ្តើមប្រើប្រាស់ប្រព័ន្ធទូរស័ព្ទដើម្បីស្វែងរកអ្នកជំងឺដែលមានអាការៈស្រាលនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីរបបថែទាំសុខភាពដែលបេឡាជាតិរបបសន្តិសុខសង្គមរបស់កម្ពុជាកំពុងអនុវត្ត ប្រភពដដែលបន្តទៀតថាភាគីកូរ៉េបានគាំទ្រនិងទទួលយកចំពោះការស្នើសុំរបស់កម្ពុជាហើយសន្យាថានឹងយកចិត្តទុកដាក់ផ្តល់នូវការគាំពារសង្គមដល់ពលករកម្ពុជាឲ្យកាន់តែល្អប្រសើរថែមទៀតទោះជាយ៉ាងណាក៏ដោយចុះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាលោកមឿនតូឡាចាត់ទុកសំណើរបស់រដ្ឋមន្ត្រីក្រសួងការងារថានិយាយឲ្យតែបាននិយាយប៉ុណ្ណោះព្រោះថាសំណើរទាំងនោះនៅមិនទាន់
ជជែកគ្នារួចទៅហើយរឿងអ
sọt thôn qua đường ấy những đoạn tôi sẽ chơi cô là có mai để tới cửa đấy những miền nam bắc về miền tây miền về việt nam rồi tập về nam chẳng hạn ấy sọt thôn qua đó là thay qua trộn qua chẳng cô là có chúng ta sọt mai đến tới cửa đấy những miền tây lại sọt thôn qua đấy nè ở thì này riêng khu vực cảng như đường ấy những anh em biết biến trái nhật nông anh út sản là những cái được dùng cho cái này đầu tiên mai hay là những cái đấy là hai hai địa phương những riêng bắt đầu đào chúng ta ແລະឲ្យពលករខ្មែរប្រកបមកវិញបានការងារធ្វើនៅក្នុងប្រទេសឯហ្នឹងខ្ញុំក៏មើលឃើញនៅក្នុងវត្តការដែរតែប៉ុន្តែពលករខ្មែរដែលជាការនៅសេរីហ្នឹងនៅរយៈពេល2ឆ្នាំទៅ3ឆ្នាំហ្នឹងគាត់មានជំនាញមួយចំនួនហើយក៏ប៉ុន្តែត្រឡប់មកវិញហ្នឹងគឺប្រទេសជឿហ្នឹងនៅតែអត់ទាន់ទទួលមានន័យថាមានទីផ្សារការងារដែលអាចគ្រប់យកពួកគាត់ដែរហ្នឹង លោកមឿនតូឡាបន្តថាតម្រូវការចាំបាច់របស់ពលករដែលរដ្ឋមន្ត្រីក្រសួងការងារគូលើកទៅជជែករឿងស្នើសុំទៅរដ្ឋាភិបាលកូរ៉េនោះគឺសិទ្ធិរបស់ពលករខ្មែរក្នុងការចូលរួមជាសមាជិកសហជីពនិងសិទ្ធិក្នុងការចរចាជាសមូហភាពជាមួយថៅកែបញ្ហាមួយទៀតគឺស្នើឲ្យរដ្ឋាភិបាលកូរ៉េជួយសម្រួលក្នុងការដោះស្រាយធ្វើការព្រោះថាកន្លងមកពលករខ្មែរដែលរងគ្រោះមួយចំនួនមិនអនុញ្ញាតឲ្យដោះស្រាយធ្វើការឡើយពលគឺពួកគាត់មានតែជំរឹ
ចំណុចនេះបានធ្វើឲ្យមានការប្រកួតប្រជែងខ្លាំងនៅក្នុងទីផ្សារអន្តរជាតិដែលធ្វើឲ្យអ្នកចំណូលអន្តរជាតិនិយមទិញផលិតផលអំបិលកម្ពុជានៅមិនទាន់មានទីផ្សារទូលំទូលាយនៅឡើយទេដែលនេះបានបង្កជាផលវិបាកជាច្រើនដល់អ្នកផលិតរហូតដល់មានអ្នកខ្លះបោះបង់ចោលមុខរបររបស់ខ្លួននិងលក់ស្រែអំបិលអស់ជាបន្តបន្ទាប់អ្នកចំណូលអំបិលចូលឃើញថា ដើម្បីដោះស្រាយបញ្ហានេះបានគឺមានតែការចូលរួមអន្តរកម្មពីរដ្ឋតែប៉ុណ្ណោះលោកយ៉ងចន្ទរារាយការណ៍ព័ត៌មាននេះអ្នកផលិតអំបិលត្អូនត្អែអំពីបញ្ហាកង្វះទីផ្សារនិងតម្លៃទាបនៃផលិតផលអំបិលធម្មជាតិដែលពួកគេផលិតបានលើពីនេះស្ថានភាពអាកាសធាតុនៅឆ្នាំ2017នេះមិនអំណោយផលសោះឡើយសម្រាប់ការផលិតអំបិលដោយសារតែចាប់ពីដើមរដូវមកគឺមានភ្លៀងធ្លាក់ជាហូរហែ លោកពៅសុនគឺជាផលិតករអំបិលនិងជាសមាជិកក្រុមប្រឹក្សាភិបាលនៃសហគមន៍អ្នកផលិតអំបិលខេត្តកំពតកែបលោកថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី12ខែមេសាថាបរិមាណអំបិលនៅឆ្នាំនេះនឹងមានការថយចុះជាងឆ្នាំមុនដោយសារតែបញ្ហាអាកាសធាតុមិនអំណោយផលធ្វើឲ្យអំបិលដែលផលិតករផលិតបានអាចតែជាងការរំពឹងទុកក៏ប៉ុន្តែពួកគេអាចលក់អំបិលកាលពីឆ្នាំចាស់ចំនួនបានដោយសារតែមានបរិមាណអំបិលលើសជាច្រើនម៉ឺនតោនលោកពៅសុនបញ្ជាក់ថា អ្វីដែលជាការព្រួយបារម្ភរបស់អ្នកផលិតអំបិលគឺជារឿងតម្លៃនិងទីផ្សារទៅវិញទេព្រោះជាច្រើនឆ្នាំមកនេះអំបិលកម្ពុជាមិនសូវមានទីផ្សារនិងមានតម្លៃទាបធ្វើឲ្យអ្នកផលិតអំបិលជាច្រើនបានបោះបង់មុខរបររបស់ខ្លួនចោល ចឹងយើងអត់បានរំចេញអត់បានរំចេញចឹងធ្វើអំបិលមានការកកស្ទះចឹងទៅហើយដល់យើងចេញតាមជុំតាមអីចឹងទៅជុំកាលណាវាមានទេតិជនត្រូវការចឹងទៅយើងវល់តាមជុំវាឆាប់វាហត់អាមួយខែយើងត្រូវចេញម្ដងខែចេញម្ដងចឹងណាក្រោយមកដល់ពេលជុំដល់ជុំវាទេតិជនវាអត់ត្រូវការតម្រូវការពិសាហើយចឹងវាធ្វើឲ្យកកស្ទះវាអំបិលវាធ្លាក់ចុះថោក លោកពៅសុនបញ្ជាក់ថាក្នុងមួយឆ្នាំមួយឆ្នាំតម្រូវការអំបិលនៅកម្ពុជាមានប្រមាណ10,000តោនក៏ប៉ុន្តែមកទល់នឹងឆ្នាំ2006អំបិលដែលផលិតករនៅខេត្តកំពតនិងខេត្តកែបផលិតបានហើយនៅសល់ទុកនៅក្នុងឃ្លាំងគឺមានប្រមាណជា30,000តោនលោកថាអំបិលកម្ពុជាត្រូវប្រឈមមុខនឹងការប្រកួតប្រជែងខ្លាំងពីអំបិលថៃដែលជាអំបិលរ៉ែនិងមានសម្បល់សជាង អ្នកផលិតអំបិលរូបនេះចង់ឲ្យរដ្ឋាភិបាលស្វាស្វែងរកទីផ្សារជូនពួកគាត់និងបង្កើតកម្មវិធីកម្ចីការប្រាក់ទាបដើម្បីបើកឱកាសឲ្យផលិតករអំបិលអាចមានលទ្ធភាពខ្ចីទុនមកប្រកបរបរនេះជាបន្តទៀត ที่ถ้าเอารถช่วยยังพองที่พูดนอกเตะเก๋จำกล้าเกี่ยไอ้ติงบอลไอ้นี่สต็อกมาจำนวนได้เราถ้าบาเก๋ปัตตาคางเดียวนี่ยังส่งจังได้ถ้าเอารถบอมมันปานถ้าเป็นสต็อกเต้ส่งช่วยเราถ้าวิกาตรงนั้นหรือจำนวนปีนาเมาส์เตะมาไอ้จังเต้าส่งเอาถ้าวิกาเพียบทำไปช่วยเราเนี่ยบอลยังพองคนได้ยังจำนวนโปกลาวมาต้องอัตตอนมันยังเป็นหัดใจเต้บอลคอนาถาก็จำนวนโปยังวิ่งถ้าเอายังเธอไม่เดาบ้านคนตะเกียบอ่อนปนังเด้ ឆ្លើយតបរឿងនេះអ្នកនាំពាក្យក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកអ៊ុំសុថាថ្លែងថាក្រសួងមិនមានថវិកាដើម្បីឲ្យផលិតករខ្ចីនោះទេតែក្រសួងដើរតួជាអ្នកសម្របសម្រួលរវាងផលិតករនិងធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទៅវិញដើម្បីធានាថាផលិតករទទួលបានកម្ចីឥណទានមានការប្រាក់ទាបលោកបញ្ជាក់ទៀតថា ក្រសួងមិនទាន់ដាក់ផែនការនាំអំបិលចេញទៅក្រៅប្រទេសនោះទេដោយក្រសួងផ្តោតអាទិភាពទៅលើការដោះស្រាយបញ្ហាប្រឈមក្នុងដំណើរការផលិតអំបិលជាមុនសិន
và sân chia dương từng rừng thanh thiết nơi quân thiết gần đó phải dưới những ai cũng chọn tổng ai chẳng phải cả trong lượng bao lần nhưng mà ai toàn nên thiên ca tụt cặp bao nom cho bị cài bàn này đoàn nó chia để tất cả xa rồi đấy các bạn thì dương thời cài ra thiên ca từng rừng xuân dương một sân dương thiên ca ra nhưng làm bây lực ca bị lật thò thì dương tụt cặp lật thò kia nó đều như khó vì chọn thiên ca rồi ស្របពេលដែលរដ្ឋមិនទាន់មានផែនការនាំចេញនេះក្រុមហ៊ុនឯកជនមួយឈ្មោះកុងហ្វីរ៉ែលបាននាំចេញផលិតផលអំបិលចំនួន20តោនហើយទៅកាន់ទីផ្សារនៅប្រទេសបារាំងកាលពីប៉ុន្មានសប្តាហ៍មុននេះអគ្គនាយកក្រុមហ៊ុនកុងហ្វីរ៉ែលបញ្ជាក់ថាការនាំចេញនេះគឺជាជំហានដំបូងដែលធ្វើឲ្យអំបិលកម្ពុជាមានឈ្មោះនៅលើទីផ្សារអន្តរជាតិហើយវាក៏ជាការស្វែងរកទីផ្សារសម្រាប់ផលិតករអំបិលកម្ពុជាដែរ លោកថាការកសាងនឹងពង្រីកបណ្ដាញនាំចេញបូករួមនឹងការកសាងគុណភាពអំបិលដែលគួរឲ្យទុកចិត្តបានគឺជារឿងដែលចាំបាច់ដើម្បីរុញផលិតផលអំបិលនេះឲ្យមានទីផ្សារហើយចាំបាច់ជាងនេះទៅទៀតនោះគឺការអន្តរាគមន៍ពីរដ្ឋដើម្បីដោះស្រាយបញ្ហានេះ ពីសាក៏ជាងដែរតើយើងបកកើតជាបណ្ដាញបណ្ដាញហ្នឹងមិនមែនអ្នកភូមិមួយគាត់ធ្វើទៅបានទេតែរយៈថៃបាយគាត់លុបដៃចូលក្នុងហ្នឹងជាបណ្ដាញមួយដើម្បីឲ្យវារឹងមាំពីព្រោះជាង20ឆ្នាំហ្នឹងមកយើងឆ្លើយតបទាំងទីផ្សារហើយយើងអាចបាត់ទីផ្សារក្នុងការអភិវឌ្ឍទីផ្សារហ្នឹងឲ្យបានទៅមានឆ្ងាយដែរការផលិតអំបិលនៅកម្ពុជាកើតមានតាំងពីយូរយារណាស់មកហើយហើយមានតែនៅក្នុងខេត្តពីរប៉ុណ្ណោះគឺខេត្តកំពតនិងខេត
ែបដែលមានក្រុមផលិតករ7200ក្រុមអំបិលចែកចេញជា3ប្រភេទគឺអំបិលលេខ1មានសម្បល់សក្បុសលេខ2មានសម្បល់សកម្រិតមធ្យមនិងលេខ3រៀងក្រម៉ៅនិងមានជាប់ដីខ្លះនៅឆ្នាំ2017នេះអំបិលប្រភេទលេខ1មានតម្លៃ 13,600 រៀលលេខ2មានតម្លៃ 11,600 រៀលនិងលេខ3មានតម្លៃ 9,600 រៀលក្នុងមួយបាវដែលមានទម្ងន់50គីឡូក្រាមខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញបាទក្រោយពីពិធីបុណ្យចូលឆ្នាំថ្មីបានបញ្ចប់ពលរដ្ឋមួយចំនួនធំបានសម្រុកធ្វើដំណើរចាកចេញពីស្រុកកំណើតមកកាន់ទីក្រុងភ្នំពេញដើម្បីត្រៀមខ្លួនចូលបម្រើការងារដោយធម្មតាវិញការត្រឡប់របស់ពលរដ្ឋនេះក៏បានធ្វើឲ្យរាជធានីភ្នំពេញប្រែជាអ៊ូអរនិងមានចរាចរណ៍កកស្ទះជាច្រើនកន្លែងជាពិសេសនៅលើដងវិថីសំខាន់ៗលោករាជវិញ្ញូរៀបការអំពីការត្រឡប់របស់ប្រជាពលរដ្ឋមកកាន់ទីក្រុងភ្នំពេញក្រោយពីពិធីចូលឆ្នាំថ្មីបានបញ្ចប់ពលរដ្ឋមួយចំនួនធំខ្លះធ្វើដំណើរដោយរថយន្តឈ្នួលនិងខ្លះធ្វើដំណើរដោយម៉ូតូផ្ទាល់ខ្លួនបានចាប់ផ្ដើមសម្រុកចូលមករាជធានីភ្នំពេញបន្តកន្ទុយគ្នាក្រោយមួយថ្ងៃបន្តពីពិធីបុណ្យចូលឆ្នាំថ្មីបញ្ចប់ពលរដ្ឋដែលធ្វើដំណើរចូលមកទីក្រុងភ្នំពេញក្នុងថ្ងៃដំបូងបន្តពីចប់ពិធីបុណ្យចូលឆ្នាំថ្មីមួយថ្ងៃបញ្ជាក់ថាដោយសារពួកគេត្រូវចាប់ផ្ដើមចូលបំពេញការងារឡើងវិញនៅថ្ងៃទី18និងថ្ងៃទី19មេសាបន្ទាប់ពីសម្រាកពីការងារចំនួន4ថ្ងៃក្នុងឱកាសឆ្នាំថ្មីពលរដ្ឋនៅស្រុកមេសាខេត្តព្រៃវែងលោកសរិនបានធ្វើដំណើរជាមួយប្រពន្ធដោយម៉ូតូផ្ទាល់ខ្លួនតាំងពីព្រឹកម៉ោង5មកដល់រាជធានីភ្នំពេញនៅប្រហែលម៉ោង1រសៀលលោករៀបរាប់នៅក្រោមស្ពានច្បារអំពើថាអ្នកភូមិរបស់លោកស្ទើរតែទាំងអស់ក៏បាននាំគ្នាឡើងមកទីក្រុងភ្នំពេញវិញក្រោយពីបញ្ចប់ពិធីបុណ្យចូលឆ្នាំថ្មីមួយថ្ងៃដោយលោកដែរព្រោះពួកគេត្រូវចូលបម្រើការងារក្នុងរោងចក្រវិញនៅថ្ងៃទី18ឬថ្ងៃទី19មេសាញាប់មកធ្វើសំណងចូលខាងស្អែកបាទក៏ស្ទះខ្លះតិចៗដែរបំតោអត់អីទេជិះមកអស់ហើយជិះមកឯហ្នឹងញាប់ចូលរោងចក្រស្អែកអ្នកនាងស៊ុនកឹមលៀងដែលទៅលេងបនចូលឆ្នាំថ្មីក្នុងទឹកដីខាងឪពុកម្ដាយក្មេកក្នុងខេត្តមណ្ឌលគិរីក៏បានរៀបរាប់ក្រោយពីចុះរថយន្តឈ្នួលភ្លាមៗនៅស្ពានជ្រោយចង្វាថាពលរដ្ឋមួយចំនួនទៀតដែលមានស្រុកកំណើតក្នុងខេត្តភូមិភាគឥសានមួយនេះហាក់នៅពុំទាន់ត្រឡប់មកកាន់ទីក្រុងភ្នំពេញអស់នៅឡើយទេប៉ុន្តែគ្រួសារអ្នកស្រីដែលត្រូវត្រឡប់មកវិញនៅថ្ងៃទី17មេសានេះដោយសារត្រូវចូលបម្រើការងារវិញនៅថ្ងៃទី18មេសាពួកឯងត្រូវចូលធ្វើការវិញស្អែកខ្ញុំធ្វើការរំចាក់នៅម្ដុំគល់ស្ពានច្បារអំពៅគល់ស្ពានជួយចង្វានិងម្ដុំរងវងមួចំចៅដែលជាច្រកផ្លូវជាតិសំខាន់ៗគឺមានរថយន្តឈ្នួលជាច្រើនបានទម្លាក់អ្នកដំណើរចុះដោយមានអ្នករត់ម៉ូតូឌុបនិងអ្នករត់កង់3ជាហោហាយរងចាំទទួលដឹកបន្តកម្មការនីរងចាក់ម្នាក់ស្ថិតក្នុងខណ្ឌឫស្សីកែវកញ្ញាគឹមយ៉េតបញ្ជាក់ថានាងបានសម្រាកចំនួន10ថ្ងៃទៅលេងស្រុកកំណើតនៅឯខេត្តព្រះវិហារកម្មការនីរូបនេះបន្តថាអ្នកស្រុកក៏ពុំទាន់នាំគ្នាឡើងមកកាន់ទីក្រុងភ្នំពេញវិញអស់ដែរថ្ងៃហ្នឹងថ្ងៃទី17ខ្ញុំត្រូវត្រឡប់មកវិញដល់ពេលស្អែកថ្ងៃ18ខ្ញុំចូលធ្វើការវិញធ្វើការរងចាក់នៅចិត្ត CTN ណាស់ដល់តែមកឲ្យខ្លះគេមកស្អែកបងគេមកទៀតក
ក្រុមអ្នករត់ម៉ូតូឌុបអ្នករត់កង់3ជាពិសេសម្ចាស់រថយន្តឈ្នួលឬរត់តាក់ស៊ីសម្ដែងក្តីរីករាយព្រោះក្នុងអំឡុងរយៈពេល3ទៅ4ថ្ងៃក្រោយពីបញ្ចប់បុណ្យចូលឆ្នាំថ្មីពួកគេអាចដឹកភ្ញៀវបានច្រើនហើយក៏ទទួលបានប្រាក់កម្រៃច្រើនទ្វេដងដែរអ្នករត់កង់3អស់រយៈពេល12ឆ្នាំម្នាក់នៅម្ដុំរង្វង់មូលចោមចៅលោកគុងនេះរៀបរាប់ថាក្នុងឱកាសពិធីបុណ្យទានបែបនេះលោកអាចរកបានមួយថ្ងៃជាង10,000រៀលដែលខុ
ban om nè đằng ngày chán ngày chán ngày kia chán kia phốt đằng đằng ngày phốt hơi mình nè bà với ta chán sáu bao vậy nha bông ngày sáu bao mình tới ngày đồng buôn ngày phơi nắng sáu bao á bà sáu bao nhà sơn miên á mui mui á cá rô ban cá ớt luôn á bà lại chìm chăm tay sơn ban đá thì ngày thua mà đá nó cái đạn sơn đập nọ màu đen hồn ở chọt phong ở đó chọt đấy rồi chẳng lại chọt lượt chạm lửa còn cả cái đen lan mọi lan cho không có đặt bán như thế ngày khác ruột ban đấy ngày khác cái đen phê lan là mà mui miên cho phong cái lại chập lan cái ri ai nè ruột mà tô đốt có ban bị chẹt tháp kê chấp đam sầm bồ phiu tăng bị thay cho năm tỷ bảy mộng mà lấy hỏi không một thay một thay cứ từ tu ban prạ pi phiu chấm nuôn pram pon tới pram mui pon rí không mà nè tam tỷ chết năm tỷ ngày ngày đôi chân hỏi là mấy cái mà tập mới tập đốt có ban màn mới rồi anh có cái cách mới mua giảm quan này à. Đời lấy nhà rút dân chân núi bị khai ta kéo một phần nông bình, lúc bởi lấy thay thay khăn ổ cạp bồn tiền mà đón, tam tùm lốp lúc ai rút bàn bí chương khăn bụi thay, lúc bàn thàn thà bà hà bí thay tiết, ai nâng sbao y phần nhiều bình. Khi nhầm rịch bình nhú, a xí xe rây, phần nông bình. Chà lô nà niên kà nhà, kông phong sạp cạp sai rồi bỏ vật chú a xí xe rây, đài lập sai chân bà rà tà thiên ní Washington. กรมครุษาระบบมันตรัยสมาคมอาทบุญรูปนักมันตรัยโกโจบอมีรูปได้กรมปงจบคุ้มและกรมปนตุนิกีมีนกาซักสไดเฉียดคลั้งได้ปุ่กเก้มันบานจุบจุมเครียกาปีปิธิบนโจชนำทำไมจากลูกนันยิงกัญญาหนังบานดับสกเรติกับตุสตรามปีเรื่องนี้เนี่ยเปิลบันตะกิดเนี่ยโลดันยิงจิตีเมตรัยพิวเตชจอมกเลงแคดบัดดำบองขนงอากาศบนโจชนำประปัยนิคมาชนำนี้ การล้างเชียงมาภัยเปรย์ร้อยบาดเทียบนังชนามกันลองเต่าแคดบัดดำบองจิแคดมวยเมียนโรมานีทานประวัติศาสตร์สำคัญจิจารันกันไหลดำใบแต่เตียงเพียวเตชอปิติจติชงายหมกเล่งกับสารได้ไล่การปิดไงตีดับรำปีเมซามาสลมิงเมียนประเชียประรอดรอปอนเนะบรรทอสำรองตัวเลงตามโรมานีทานขนมขันนี้ยังชรานก็ก้อนอะไรหลบหุ่มจิมรานเรียกาโปรเมียนนี่ มนตรีในมนตรีติดจอแขกบัดดมบองเลือกหลังท่าประชีพปุรัตจับอารมณ์ตัดตุ้งสนาตามอารมณีทานสำคัญขนมแขกมวยนี้มีนสุนตุ้งคล้ายคลั่งเชียงปีชนามกันลองเตอประเทศมนตรีติดจอแขกบัดดมบองลุกทีสารามีนประสาท่าประชีพปุรัตมองปีติจิตง่ายสำหรับตัวเล่นตามอารมณีทานสำคัญขนมตึกใดแขกบัดดมบองจราจรเชียงชนามกันลองเตอ ลูกอาอังท่าดมบอลได้ประชีพบรอดนิยมตะลิงกับสารจราจรเชียงเก๋เมียนจีอาปราสาทบานนนปราสาทไอพนมอ่างประวัติศาสตร์กุมปิงปุ้ยรมณีทานเสกซ้อรมณีทานพนมสัมปือหนึ่งกะสิทานตึกเคลียจงกาสไว้สรกสำโรดเกดามวันหนึ่งริจามฟีนั้นยืนมาชุบเชียบรอดตาผู้ใดเป็นคำคันห้าไอการล้างทลายต้องมีการล้างลายเป็นตู้เดือดซาการตาประตูที่บ้านเป็นหนึ่งกับหลังปุ่นกรรมนั่นหมอจังใจประจวบเนี่ยมาลุ่ดโดนสำลายคนปีอ่ะไอ้น้องอ่ะไอ้ก็เป็นอย่างวันเทียมมาทลายได้จ
ลูกอันสรินทลายท่าลูกทัวร์ดำเนินเจนปิเตอร์มอกจำนวนใบมอเตอร์เมียนคณีประมุ่ยเนี่ยดับใบตะลิงกำซานปราสาทไอพนมลูกบรรทานท่าเนี่ยติดจอมอกเลงในโรมานีทานปราสาทไอพนมฉน้ำนี่จะอันเชียงฉน้ำหมุนมุน เวทาโดยรวมกลางเงี้ยสบานเมาน้องกักน้องคนตัวฉน้ำจังบานเมาจุ่มบองเอาคนจังได้สบายบ้าบ้าไอ้กลมรุ่งตั้งนาที่ได้ประตูปีศาจอ่ะตอนดังในบองตลาดจุ่มบองเอาได้วันหาไอ้เต้เจงแต่เตี๋ยเต๋อถัดจังเต๋อเต๋อผนวนตอนวันนี้นะถ้าตอนกลมรุ่งไงเฮ้ยนี่ได้น้องคนเจงเต๋อผนวนที่กลมดังได้ในจุ่มวิ่งประสาทไอ้พนมเมียนโตลดดูระบอระบอหุบจกประมาณมือร้อยกันไหล
ទន្ទឹមគ្នានេះក៏មានការប្រគំតន្ត្រីសម័យចៃជូនពលរដ្ឋរំលេងកំសាន្តមួយកន្លែងមានចាក់បទចម្រៀងរំធុងបាសមួយកន្លែងនិងមានសមត្ថកិច្ចការពារជាងដប់អ្នកអ្នកលោកប្រហិតនៅមុខប្រាសាទឯភ្នំលោកផាត់ផល្លាថ្លែងថាលោកសប្បាយចិត្តជាខ្លាំងនៅពេលដែលឃើញភ្ញៀវទេសចរមកលេងកំសាន្តប្រាសាទមួយនេះយ៉ាងច្រើនកកកលោកអះអាងថាបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះមានមនុស្សមកលេងប្រាសាទឯភ្នំច្រើនជាងឆ្នាំមុនៗ មួយចំនួនគេមកលេងល្បែងប្រជាប្រិយមួយចំនួនទៀតគេចូលមើលជុំវិញរយៈពេលម៉ោង2ចាប់ដើមមានមកហើយគេចាប់ដើមលេងមនុស្សមកជុំជុំគ្នានៅទីនេះច្រើនហើយគេលេងដល់យប់ទៀតដល់យប់មានតន្ត្រីមានអីចឹងរាំវងរាំអីនៅទីនេះសុបាយទេក្នុងអារម្មណ៍ផ្ទាល់ដែលបានមកលោកដូរនៅតំបន់អូសុបាយមានអារម្មណ៍ថាសុបាយសុបាយនឹងបានមើលគ្នាច្រើនហើយនឹងក្នុងសម័យក្នុងការលក់ដូរផងខ្ញុំលក់ទាំងថ្ងៃរាល់ឆ្នាំ នៅថ្ងៃទី12មេសាប្រជាពលរដ្ឋនៅតែបន្តទៅទស្សនាតាមរមណីយដ្ឋានសំខាន់ៗក្នុងខេត្តបាត់ដំបងយ៉ាងច្រើនកកកមិនទាន់ឈប់នៅឡើយចំណែកនៅតាមចំណតឡានក្រុងនិងឡានតាក់ស៊ីឃើញមានប្រជាពលរដ្ឋខ្លះបានវិលត្រឡប់ទៅធ្វើការនៅប្រទេសថៃនិងនៅរាជធានីភ្នំពេញបណ្ដាហើយរបាយការណ៍មន្ទីរទេសចរខេត្តបាត់ដំបងឲ្យដឹងថា ក្នុងឱកាសបុណ្យចូលឆ្នាំរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី15មេសាភ្ញៀវទេសចរទៅលេងតាមរមណីយដ្ឋានសំខាន់ៗក្នុងខេត្តបាត់ដំបងមានជាង20%អ្នកគឺការឡើងជាង20%បើធៀបនឹងបុណ្យចូលឆ្នាំកន្លងទៅដែលមានមនុស្សមកលេងជាង20,000អ្នកខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង លោកនៅនាងជាទីមេត្រីនៅខេត្តសៀមរាបឯណោះវិញអាញាធរអះអាងថាមានមនុស្សជិត2លាននាក់បាននាំគ្នាមកលេងកំសាន្តក្នុងខេត្តនេះក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិដែលបានបញ្ចប់កាលពីថ្ងៃទី16កន្លងទៅនេះពួកគាត់បានដើរកំសាន្តនៅតាមរមណីយដ្ឋានចំនួន7កន្លែងនៅតាមតំបន់អង្គរនិងតំបន់ជីក្រុងសៀមរាបសូមសារសេចក្តីរាយការណ៍របស់លោកហងសាវយុទ្ធអំពីរឿងនេះ លោកនៅសិង្ហកបញ្ជាក់ថាកំណើនភ្ញៀវទេសចរដែលសម្រុកមកលេងខេត្តសៀមរាបពេលចូលឆ្នាំនេះគឺកើនឡើងលើសពីឆ្នាំ2015ដល់6កន្លងទៅជាមួយកម្មវិធីកោសង្គ្រាមនិងបងទីមួយការផ្សព្វផ្សាយនិងបានប្រឹងប្រែងរាជធានីមួយយើងបានធ្វើការទឹកក្នុងកម្រិតអាស៊ាននេះនៅចិនហ្នឹងគេមកហើយនិយាយដឹងហើយនៅក្នុងកម្មវិធីក្រុមហ៊ុនហ្នឹងគេនិយាយថ្ងៃហ្នឹងគឺថ្ងៃប្រតិកម្មកោសង្គ្រាមហ្នឹងគេរៀបចំកម្មវិធីមន្ទីរទេសច
thiệp tâu nâng chân năm bì bọn đọc bà mùi. Châm nay ép nhiều tế cho bò tế vinh, cứ miên châm nôn chiêng bay mơn nè, cứ miên cầm nàn bàm bì gần đọa xe nhà 80 phía rối, bà priết thiệp tâu nâng chân năm bì bọn đọc bà mùi. อภิบาลรองขัดซิมเรียบโลกลีสมรัตเมียนประสาทาระยะเปลือกใบทั้งไงในพิธีบอลโจลชนำทำไมประปีนี้เจ็ดขมายจำนวนเนี่ยเตสจอรอบสายเนี้ยบันเต้ากำซานเอาตามโรมนีจะทานสำคัญจำนวนประปีกันลายระบอบขัดซิมเรียบพร้อมเตียงคลาเต้ากำซานดอลขัดแปรดีเฮียพองแล้วเขาจะดอลก็เกตลีซาขนมกระองเวทอมาได้เราก็ไล่ชิมบานของจานเรื่องเมาปิงอย่างอ๋อเจียมเมื่อตะวีเฮียไปเฉยนะแต่สายยืมบุรีริมโดมนีทานนักบานจานเต้า ประสาทเซิงกลายเตี้ยโดยพนมกุลเลนนั่งกุมมันนึกเจ็ดปีเมื่อเนี้ยนะสำนองกุลเลนบรรทายเมื่อกาเกาะเสียจราจรนตามดองเพลเนียโดยซาตายจำนวนมนุษย์จราโนมันไตรปุลีในสนองการนกบาลแคลซีมเรียบลกองสุพอลเมียนประสาทกาลปีทั้งไอตีดับประมวยไทยมีซาธาปัญหาซอนติซอกนู้ดมบอลองโกบานทีเนียแตงสรองมันเมียนอำเภอลุยหนึ่งเฉาะตีก็ปนตายเมียนปัญหาคลาบันการหลังคือประชีพรวัดคลาบันวงเวงกรูซาโดยซาตายจำนวนมนุษย์จราโนปี บนตัวปีนู้อาญาโทก็เมียนปัญหาประชมเรื่องสำรำเดจาวเรย์ไปเนาตามตีซาเทียนะจิจารันกันไหลปนแต่อาญาโทก็จับปรามสำอาดเพลียมเพลียมได้ยมพังสาวยุทธอาซีเซเรย์เรย์กาปีไข่เสียมเรียบโลนเนียงจิตีเมตรัยกรุธนาจราจรระยะเปลี่ยนปรามไงก็จับปีไงตีดับใบดับไงตีดับปรำปีเมษาในพิธีบอลโจชนำทำไมบรรดาลอ้ายมนุษย์จำนวน50ปรามเนี่ยสลับนั่งระบุปีรอยมาไพ่ประมวยเนี่ย ดาลครั้งนู้นเมื่อร้อยมาไพ่ประมวยเนี่ยรองระบุถงนระบายการครูธนาจราจรระบอบแกะสนองการนโกบาลจีดอันดังท้ามูลหาจำบองในครูธนาจราจรสำหรับชั้นนี้คือการบากคู่หลบเบื่อน
ក្រៅពីនេះបញ្ហាដែលបណ្ដាលឲ្យមានគ្រោះថ្នាក់រួមមានការប្រជែងគ្នាការមិនគោរពសិទ្ធិអ្នកបើកបរដតីកតាយានយន្តនិងងងុយដេកពេលបើកបរនៅខេត្តបាត់ដំបងមានមនុស្សស្លាប់ច្រើនជាងគេគឺ12នាក់កំពង់ធំ7នាក់ភ្នំពេញ5នាក់ស្វាយរៀង4នាក់ក្រៅពីករណីស្លាប់និងរបួសធ្ងន់ស្រាលនេះក្នុងរយៈពេល5ថ្ងៃនៃពិធីបុណ្យចូលឆ្នាំថ្មីនេះ ចំនួនយានជំនិះខូចខាតសរុបមានម៉ូតូ144គ្រឿងរថយន្តតូចរថយន្តធំ8គ្រឿងយានជំនិះផ្សេងៗ5គ្រឿងអ្នកថ្មើរជើងរងរបួស8នាក់និងករណីមិនពាក់មួកមានគ្រោះថ្នាក់115នាក់របាយការណ៍ដដែលឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍បានកើតឡើង7%ស្មើនឹង8ករណីលើឆ្នាំ2016តែមានត្រឹម116ករណី ដោយគ្នានេះដែរចំនួនអ្នកស្លាប់ដោយសារករណីគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំនេះបានកើនឡើង6%បើធៀបទៅនឹងរយៈពេលដូចគ្នានេះកាលពីឆ្នាំ2016កន្លងទៅដែលមានអ្នកស្លាប់ចំនួន52នាក់លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទហេងសកលពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីរបស់យើងនាពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍មួយចំនួនទៀតផ្ដោតអំពីក្រុមគ្រួសារមន្ត្រីអាតហុកជាប់ឃុំសោកស្ដាយដែលរដ្ឋាភិបាលមិនបានដោះលែងនៅកាលពីឱកាសបុណ្យចូលឆ្នាំថ្មី សហគមន៍ដីធ្លីដែលធ្វើយុទ្ធនាការថ្កោលទោសបន្តទាមទារដោះលែងអ្នកការពារសិទ្ធិមនុស្សចេញពីពន្ធនាគារចាប់រដ្ឋស្រុកថាឡាបរិវត្តខេត្តតឹងត្រែងចង់ឲ្យមេឃុំថ្មីកសាងស្ពានជូនប្រជាពលរដ្ឋហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកដំណាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅ សេចក្តីរាយការណ៍ពិស្ដារចាលោកនានីជាទីមេត្រីក្រុមគ្រួសាររបស់មន្ត្រីការពារសិទ្ធិមនុស្សអាតហុកបួនរូបហើយនិងមន្ត្រីគោជបមួយរូបសម្ដែងការសោកស្ដាយជាខ្លាំងដែលរដ្ឋាភិបាលមិនបានបោះលែងអ្នកទាំងប្រាំអ្នកនោះចេញពីពន្ធនាគារដើម្បីបានជួបជុំក្រុមគ្រួសារកាលពីបុណ្យចូលឆ្នាំថ្មីកន្លងមកនេះ អ្នកនាំពាក្យក្រសួងយុត្តិធម៌លើកឡើងថាច្បាប់គឺច្បាប់មិនអាចលើកលែងទោសតាមការលើកឡើងណាមួយបានឡើយចាសសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកថាកិត្យាអំពីរឿងនេះពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិចូលមកដល់ជាពេលវេលាសប្បាយរីករាយសម្រាប់ក្រុមគ្រួសារខ្មែរទូទៅត្បិតបានជួបជុំគ្រួសារក៏ប៉ុន្តែពេលវេលានេះនៅតែជាទុកសោកសម្រាប់ក្រុមគ្រួសារអ្នកការពារសិទ្ធិមនុស្សនិងអគ្គលេខាធិការរងគរជបដែល
ដោយសារលោកយីសុកសាននិងអ្នកស្រីលឹមមុននីព្រមទាំងលោកនីចារ្យាមន្ត្រីកោជោបោះលែងបានរស់នៅជួបជុំសប្បាយរីករាយជាមួយគ្នាដូចឆ្នាំមុនៗការរស់នៅបែកបាក់គ្នានេះបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញឃុំខ្លួនពួកគេបណ្ដោះអាសន្នកាលពីដើមខែឧសភាឆ្នាំ2016ក្រុមបាត់ចោតសោកប៉ាន់សាក់សីនិងសំគំនិតសោកប៉ាន់សាក់សី កូនស្រីពើរបស់លោកយីសុកសានគឺកញ្ញាសានវឌ្ឍនវតីរៀបរាប់ទាំងអ៊ូដាំកលីឡំដោយទឹកភ្នែកថាឆ្នាំនេះពួកគេអភ័ព្វខ្លាំងណាស់ដែលមិនបានជួបជុំគ្រួសារដូចឆ្នាំមុនៗទៅជួបគាត់រាល់ថ្ងៃហ្នឹងក៏គាត់និយាយរាល់ថ្ងៃហ្មងគាត់ថាគាត់អោបម៉ាក់ហើយអោបខ្ញុំអោបបងប្អូនខ្ញុំគាត់ថាចិត្តដល់ចូលឆ្នាំហើយប៉ានឹកប្រពន្ធនឹកកូនដល់ហើយមិនដឹងថាគេឲ្យយើងទៅទេអត់ចឹងគាត់ខ្ញុំនឹកគ
ចូលឆ្នាំគំឯឆ្នាំនេះខ្ញុំបងមានប៉ែនៅអង្គគេខ្ញុំបបាក់ចិត្តកន្លែងសំបីតម៉ាក់ដល់តប៉ែមុនទៀនចឹងគាត់គេញយំរហូតក៏អត់ដែរគេញលក់អីចឹងខ្ញុំចង់បានប៉ែខ្ញុំមកវិញមិនខុសគ្នាប៉ុន្មានឡើយកូនស្រីអ្នកស្រីលឹមមុនីគឺកញ្ញាអ៊ុនប៊ុនរីរៀបរាប់ថាក្នុងពិធីបុណ្យចូលឆ្នាំថ្មីនេះពួកគាត់ពិតជាមានអារម្មណ៍ថាពិបាកទទួលយកណាស់ព្រោះជារៀងរាល់ឆ្នាំពួកគេធ្លាប់តែរស់នៅជួបជុ
គញ្ញាប៊ុនរីបន្តថាឆ្នាំនេះអវយវ័យត្រូវប្រែប្រួលអស់តាមអំណាចសេចក្តីសម្រេចរបស់តុលាការដែលពួកគេចាត់ទុកថាជារឿងអយុត្តិធម៌សម្រាប់អ្នកដែលគ្មានកំហុសគាត់អត់មានទោសអត់មានកំហុសអីសោះតាមច្បាប់ហើយគាត់ជាអ្នកសិទ្ធិមនុស្សគាត់ជួយគេសោះតែមិនដឹងថ្ងៃនឹងហើយស្ងាត់បាត់ឆឹងអត់មានដំណឹងថានឹងបានលើខែខុំអត់មានដំណឹងថានឹងក្តីនឹងកាត់ទៅជាមួយអីមួយ ແລະນະໂຍບາຍກໍគាត់ອັນນັ້ນວ່າຫາຍິດຖ້າແນ່ນາກະດອຍເລື່ອງໄດ້ຊື່ຈັບນັ້ນວີອັດບານກາດລາງເລືອຄົນອ້າຍເວີບານກາດເລືອສະມາຊິກຄົວຊາຄົນອ້າຍຄືគាត់ອັດມີອັດມີຖ້າຍຍົນຖ້າອາດໍາແລະບາກະດົກຄດວນນັ້ນວີດໍຖະນະແນ່ຍົມຊວນຍົມຈັກນັ້ນແຮອາດໍາគាត់ຫມິດບໍ່ຊັ້ນຈະຍືງວ່າມີເທີຄໍອີ່ສາບາຈະງ່າຍໂຈຊ្នាំ គេនាំគ្នាទៅដើរលេងបើអត់បានដើរលេងទេក៏គេបានជួបចំខួសារដែរប៉ុន្តែខ្ញុំបាយជាត្រូវជិះម៉ូតូកង់3ម្នាក់ឯងទៅប៉ុននាគារភ័យសហើយជួបនឹងក៏ជួបមិនបានច្រើនទៀតយ៉ាងច្រើនបានតែមួយម៉ោងវិញឆ្លើយតបចំពោះករណីនេះអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនមានប្រសាសន៍ថាការឃុំខ្លួនពួកគេបណ្ដោះអាសន្ននេះ ពុំកំណត់ថាអ្នកនោះជាមន្ត្រីសង្គមស៊ីវិលឬមន្ត្រីគណៈបកនយោបាយនោះទេក្នុងរូបអបស្បាជាមួយនឹងគ្រួសាររបស់គាត់ទៅណាក៏ប៉ុន្តែច្បាប់គឺនៅតែជាច្បាប់មានទឹកមុខក្រៀមក្រំលោកស្រីភឿមីជាភរិយារបស់លោកណៃវងដាថ្លែងដោយសម្លេងមួយមួយថាចាប់តាំងពីស្វាមីជាប់ពន្ធនាគារមកគឺគ្រួសារអ្នកស្រីខ្វះភាពកក់ក្តៅ ដោយអ្នកស្រីតែម្នាក់ឯងត្រូវទទួលបន្ទុកចិញ្ចឹមកូនពីរនាក់និងត្រូវឆ្លៀតពេលទៅសួរសុខទុក្ខប្តីក្នុងមួយអាទិត្យ3ដងអ្នកស្រីបន្តថាករណីប្តីអ្នកស្រីនិងមន្ត្រីអត់60ផ្សេងទៀតគឺជារឿងនយោបាយឬអាចនិយាយបានថាគ្មានទោសកំហុសធ្ងន់ធ្ងរនោះទេ ដូច្នេះគូណាស់តែរដ្ឋាភិបាលដោះលែងពួកគាត់វិញរឿងខាងប្តីខ្ញុំនឹងថារឿងលុយ204ហើយ204ហ្នឹងគេមានកាយបត្រគេមានអីលុយបោះចំនួនមិនមែនយើងចេះយុត្តិចាយប្តីប្តាសទេមន្ត្រីការពារសិទ្ធិមនុស្សនិងមន្ត្រីគរចបត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយខាត់ខ្លួនដោយគ្រាន់តែសំអាងលើលិខិតចំហរបស់អ្នកនាងខុមចន្ទរាទីហើយស្រីមុំដែលចោទថាអ្នកទាំងនោះបានលួងលោមនិងសូកប៉ាន់នាងមិនអនុញ្ញាតការពិតដល់សមត្ថកិច្ច នៅក្នុងសំណុំរឿងខ្សែអត់សម្លេងសារសងតាមទូរស័ព្ទដែលគេសង្ស័យថានាងនិងលោកកឹមសខានោះតាមពិតទៅស្រីមុំខ្លួនឯងទេដែលនិយាយថាពុំមានទំនាក់ទំនងស្នេហាជាមួយលោកកឹមសខាខណៈនាងទៅសុំជំនួយការពារផ្នែកច្បាប់ពីសមាគមការពារសិទ្ធិមនុស្សអាតហុកដោយបានសល់ទុកខ្សែវីដេអូសម្ភាសន៍ជាភស្តុតាងទៀតផងក្នុងពេលកាន់ក្តីរឿងស្រីមុំនោះអាតហុកបានផ្ដល់ប្រាក់ 204 ដុល្លារតាមលិខិតស្នើសុំរបស់កញ្ញាស្រីមុំ ដោយអ្វីដែលអាចហុកធ្លាប់ផ្ដល់ឲ្យជនរងគ្រោះផ្សេងទៀតដោយមានវិក័យប័ត្រត្រឹមត្រូវសម្រាប់ចំណាយលើការធ្វើដំណើរម្ហូបអាហារនិងស្នាក់នៅពេលមកកាន់សមាគមអាតហុកនិងឡើងតុលាការភរិយាលោកនីចរិយាគឺលោកស្រីយ៉ែមចន្ទថាដែលជាម្ដាយរបស់កូនប្រុសស្រីចំនួន3នាក់នៅក្នុងបន្ទុករៀបរាប់ទាំងអារម្មណ៍ក្តុកក្ដួលថាលោកស្រីសោកស្ដាយណាស់ដែលរដ្ឋាភិបាលពុំព្រមដោះលែងអ្នកទាំង5នាក់នោះឲ្យបានជួបជុំក្រុមគ្រួសារ
ទោះបីជាមន្ត្រីការពារសិទ្ធិមនុស្សអាចហុកនិងមន្ត្រីកោជបមន្ត្រីបានដោះលែងនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីក្តីគ្រួសាររបស់ពួកគេនៅតែអំពាវនាវរកព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រ នឹងសូមអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីដើម្បីទម្លាក់ចោលការចោទប្រកាន់នឹងដោះលែងអ្នកទាំង5រូបឲ្យមានសេរីភាពឡើងវិញស្នើសុំឲ្យព្រះមហាក្សត្រទ្រង់តតមើលការឈឺចាប់ដែលយើងគាត់ព្រះគ្រួសារយើងចង់ជុំគ្រួសារដូចគេដូចឯងសម្ដេចក៏មានគ្រួសារដែរពេលជុំគ្នាសម្ដេចសប្បាយចិត្តថតបង្ហោះឲ្យប្រជាជនឃើញទាំងអស់ចឹងពួកយើងក៏ចង់ឲ្យដូចសម្ដេចជុំគ្រួសារដូចគេដូចឯងដែរនាយកប្រតិបត្តិមជ្ឈមណ្
Tôi tự vĩnh, phụ kê thêm tiếng trong nai bên về lý, nâng thôn tiên phụ tòa khuôn ánh, đồng bây chùi nhận tuần xáu, đôi chân chỉ cầu ca nẹ tầng pram nẹ nút, cú thể thơ bán đón lên ở miền sợi phiếp làng vĩnh. Bà xin này dương, vì đất mơ phơi chú bác, cứ phụ có tăng phải em phổ mùi nãy, cứ mình cua thơ bán kì chập khô mê. Bạn đây đã xa bà tế cầm chứ, dương cả ảnh vọt chú bác về miền lẹ cả đạn xong đá bì. Giả sát đánh, dương khuyên hạ, nẹ đà bộ phật bọt lũ mơ thương thương ngốc, chiên đo đồng nạc cao lòng phán chít, tự chìa thở bàn đọc lên, lấy nẹ đà chui chít, chui chít bọt, chui dừng cung bính, tự chìa thở bông rộp khôn lại. Bạn này dàng nạc cả đói, khá nông ạ cả chỗ chẳng khám án ý, chúng kết hạ bờ sân chú miền đồng nôm lộ kết ổng bì sơ lạ thó, kết ổng bì cùn thó chìa mần úc, chúng kết hạ cú tài vị trà nạ đọc lên. Chúng nằm thăm mây ក្រៅតែពីទៅសួរសុកទុកអ្នកទាំង 5 អ្នកនោះនៅក្នុងពន្ធនាគារដូចសពមួយដងខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ ចូលនៅនាងជាទីមេត្រីតកតងនឹងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅវិញអង្គការសង្គមស៊ីវិលដែលបានរួមគ្នាប្រៀបផ្ដើមយុទ្ធនាការនេះនៅតែអះអាងថាពួកគេពុំមានចេតនាផ្សេងក្រៅតែពីចង់ទាមទារឲ្យដោះលែងមន្ត្រីសមាគមអាត់ហុកនិងអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគរជបបប៉ុណ្ណោះ ប៉ុន្តែជារឿយៗអាជ្ញាធរបានភ្ជាប់យុទ្ធនាការនេះទៅនឹងដើមកំណត់នៃបដិវត្តន៍ពណ៌ចាអ្នកស្រីសុជីវីរាយការណ៍ពុស្ដាជំនាញព័ត៌មាននេះទាំងអង្គការសង្គមស៊ីវិលទាំងអ្នកសហគមន៍ដែលចូលរួមធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនិងមិនបោះបង់យុទ្ធនាការនេះឡើយដរាបណាពលិសេរីភាពនិងមិនអាចទទួលបានសម្រាប់អ្នកការពារសិទ្ធិមនុស្ស នាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកប៉ាងហ៊ុនទៀងមានប្រសាសន៍ថាមកទោះបីជាមានការលើកឡើងដោយភ្ជាប់យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទៅនឹងបដិវត្តន៍ពណ៌ក៏ពិតមែនក៏មកដល់ពេលនេះលោកយល់ថាអាជ្ញាធរបានយល់ដឹងពីបំណងនៃយុទ្ធនាការនេះហើយដែរទីមួយយករំសៃធរប្រកាសថាគាត់អាចពិចារណានៅក្នុងការដោះលែងអ្នកទាំង 5 អ្នកហ្នឹង មិនបាច់ទៅធ្វើយុទ្ធនាការពណ៌ខ្មៅទេមានន័យច្បាស់នេះមានន័យថាជាចំណុចជោគជ័យមួយមានន័យថាយុទ្ធនាការទាមទារមានការដោះលែងអ្នកការពារស៊ីមនុស្សអ្នកស្រីទេវនីគឺជាស្ត្រីដំបូងដែលត្រូវចាប់ខ្លួនក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅការពីល្ងាចថ្ងៃច័ន្ទទី15ខែសីហាឆ្នាំ2016ក្នុងពេលធ្វើយុទ្ធនាការនេះនៅក្នុងសហគមន៍បង្កក លោកប៉ាងួនទៀងរំលឹកថាគោលគំនិតដំបូងនៃការបង្ការយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅគឺការទាមទារឲ្យដោះលែងអ្នកការពារសិទ្ធិមនុស្សនៃសមាគមអាតហុកចំនួន4នាក់និងអគ្គលេខាធិការរងគរជបដែលត្រូវចាប់ឃុំខ្លួននៅថ្ងៃច័ន្ទនាចុងខែមេសាឆ្នាំ2016 អ្វីមួយដើម្បីទាមទារមេការដោះលែងពួកគាត់ឬក៏បង្ហាញនៅអាការយុត្តិធម៌របស់ពួកយើងចំពោះពួកគាត់ដែលជាជនរងគ្រោះដែលត្រូវបានគេចាប់ដាក់ពន្ធនាគារនិងហើយក្រោយពីមានការលើកឡើងបែបហ្នឹងក៏បានទៅចេញទៅចឹងទៅយល់ថាអញ្ចឹងយើងសម្រេចគ្នាយើងស្លៀកពាក់ពណ៌ខ្មៅរៀងរាល់ថ្ងៃច័ន្ទដើម្បីជាសម្លេងបន្លឺទៅដល់សហគមន៍ជាតិអន្តរជាតិជំរុញឲ្យរដ្ឋាភិបាលពិចារណាក្នុងការដោះលែងពួកគាត់មកវិញ នៅក្រៅការបាញ់សម្លាប់លោកបណ្ឌិតកែមលីការពីថ្ងៃទី10ខែកក្កដាឆ្នាំ2016និងការចាប់ខ្លួនអ្នកស្រីទេពវណ្ណីយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបានបន្ថែមគោលបំណងនៃការទាមទាររបស់ខ្លួនក្នុងនោះពេលខ្លះក៏បានទាមទារឲ្យអាជ្ញាធរស្វែងរកយុត្តិធម៌ពិតនៃការស្លាប់របស់លោកបណ្ឌិតកែមលីនិងទាមទារឲ្យដោះលែងអ្នកស្រីទេពវណ្ណីផង លោកមានការចាប់ខ្លួនអ្នកក្លំមើលបញ្ហាសង្គមនិងនយោបាយគឺលោកកឹមសុខអ្នកធ្វើយុទ្ធនាការក៏បន្ថែមការទាមទារឲ្យដោះលែងលោកកឹមសុខផងដែរយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែលក្រុមអង្គការសង្គមស៊ីវិលសន្និបាតឡើងនោះគឺជាការពាក់អាវពណ៌ខ្មៅព្រមៗគ្នានៅរៀងរាល់ថ្ងៃច័ន្ទដើម្បីបង្ហាញថាពួកគេចាត់ទុកការចាប់ឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនិងសកម្មជនការពារសិទ្ធិដីធ្លីគឺជាអំពើអយុត្តិធម៌មកដល់ពេ
ដោយសារតែរឿងនេះបានកើតឡើងក្នុងពេលដែលលោកប៉ាងបានប្រកាសផ្អាកយុទ្ធនាការនេះមួយរយៈដោយរំពឹងថានឹងមានការដោះលែងអ្នកជាប់ឃុំឲ្យមានសេរីភាពឡើងវិញយ៉ាងនេះក្តីក៏មានក្រុមអង្គការសង្គមស៊ីវិលដែលបន្តយុទ្ធនាការនេះនៅតាមបណ្ដាញសង្គម Facebook នៅឡើយគឺពួកគេតែបង្ហោះរូបថតពាក់អាវខ្មៅនៅរៀងរាល់ថ្ងៃច័ន្ទម្ដងម្ដង ការណីនេះដែរលោកប៉ាងហ៊ុនទៀងពន្យល់ថាថ្ងៃច័ន្ទពណ៌ខ្មៅពុំមែនជាចលនាដែលមានបំណងអាក្រក់ចំពោះការគ្រប់គ្រងរបស់រដ្ឋាភិបាលឡើយពលគឺចង់បានត្រឹមតែយុត្តិធម៌និងសេរីភាពសម្រាប់អ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំ
ជាហើយបជាទៀតតាមរយៈបណ្ដាញសារព័ត៌មាននឹងថានៅពេលណាដែលអ្នកការពារសិទ្ធិមនុស្សទាំងអស់នេះត្រូវបានគេដោះលែងពួកយើងនឹងឈប់យុទ្ធនាការនេះភ្លាមថ្លែងនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីលោកស្រីបើសោភីលើកឡើងថាអ្នកការពារសិទ្ធិមនុស្សនៃសមាគមអាតហុកមានគុណសម្បត្តិក្នុងជំនួយផ្លូវច្បាប់សម្រាប់ពលរដ្ឋដែលក្រីក្រមិនសូវមានចំណេះដឹងនិងជាអ្នករងគ្រោះដោយការរំលោភសិទ្ធិមនុស្សលោកស្រីថា ដោយសារមូលហេតុនេះហើយដោយសហគមន៍លោកស្រីចាប់ផ្ដើមយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅមន្ត្រីសិទ្ធិមនុស្សអាតហុកចំនួន4នាក់មានលោកនីសុខាលោកយីសុខសានលោកណៃវងដានិងអ្នកស្រីលឹមនីនិងអគ្គលេខាធិការរងកោជបមេរូបគឺលោកនីចរិយាត្រូវបានសាលាដំបូងរាជធានីភ្នំពេញសម្រេចឃុំខ្លួននៅក្នុងពន្ធនាគារជិតមួយឆ្នាំហើយពីបទសមគំនិតនិងសោកបានសាក់សីក្នុងរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងខុមច័ន្ទរាទីហៅស្រីមុំ ចំណែកអ្នកស្រីទេវនីត្រូវបានតុលាការឃុំខ្លួនជាង7ខែហើយតាកទងនឹងការចោទប្រកាន់ថាដឹកនាំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនិងរឿងរ៉ាវពីករណីទៀតកើតឡើងកាលពីជាង4ឆ្នាំមុនហើយត្រូវតុលាការក្រុងភ្នំពេញសាររឿងឡើងវិញនៅពេលដែលក្រុមអង្គការសង្គមស៊ីវិលអះអាងថាយុទ្ធនាការនេះមានទិសដៅត្រឹមស្វែងរកយុត្តិធម៌សម្រាប់អ្នកទាំងនេះប្រមុខរដ្ឋាភិបាលនិងមន្ត្រីរដ្ឋាភិបាលបានចាត់ទុកយុទ្ធនាការនេះថាប៉ុនប
ប្រកាសប្រឆាំងដាច់ខាតចំពោះការប៉ុនប៉ងបំផ្លាញសន្តិភាពនៅកម្ពុជាទោះក្នុងតម្លៃណាក៏ដោយទន្ទឹមគ្នានេះលោកបញ្ជាក់ថាមន្ត្រីយកបញ្ហាសិទ្ធិមនុស្សមកបង្កជាបញ្ហានិងអសន្តិសុខនៅកម្ពុជានោះឡើយតម្លៃណាក៏ដោយត្រូវរក្សាសន្តិភាពបើរឿងផ្សេងៗទៀតគឺនិយាយគ្នាទៅតែណាបំផ្លាញសន្តិភាពហើយគឺណៃត្រូវទទួលនៅតនកាពិតប្រកាសមួយមិនអាចមើលរំលងបញ្ហានេះបានទេណៃនិយាយពីសិទ្ធិនោះសិទ្ធដើម៣ស
ยังมีสิทธิ์สิทธิ์ได้ในไอ้สำรับประชาชนรับมือรับเรียนเนี่ยแต่ในไอ้สกอตเซตก็มันยังมีสิทธิ์สิทธิ์โดยสอบไงเนี่ยสิทธิ์ดูเรียนเมียนชีวิตสิทธิ์เมียนเอาไว้ได้กับพวกเราไงอันนั้นมาแก่สิทธิ์ได้อนาคตไปคือจิตสิทธิ์บ่มพลังจิตแต่เรา ในนี้ลูกปางอุ่นเตียงเลือกลางทากาจอดรถกันนิปัวมันแมนจิตัวในตีระบบรัฐบาลออมมุ้ยหนุ่ตีเรื่องการปลุกลงรัฐบาลในใบหน้าอีกคือยังเอาเงินมาจัดการอย่างเตี้ยยังได้เกินจังเตี้ยไอ้ที่มวยที่ปีรัฐบาลกู้แต่ตัวสกอร์เนี่ยตัวในตีบอกล้วนตัวในตีบอกรัฐบาลคือการตัวบ้านหรือการจอบชนะครองอำนาจในใบดักน้อมประเทศมุ้ยถึงไม่เอาประเทศนั้นเมียนเพียบริจมร้านให้สังคมนั้นเมียนสเปม ตัวที่ก็เธอไม่สบสมรู้ไอ้ไปเชียร์บอสไอ้มนุษย์ครบนาฬิกาของสังคมนั้งอาจเธอการจะตามตัวที่เซ็งเซ็งในบ้านรหัสหมดดาวปีนี้แต่องค์การสังคมสิเวอร์นั่งสหกุมเลือกลางทาเนี่ยนายุบไว้บ้านยกการในจบคมในเนี่ยกาฟิสติมนุนั่งสกามจุนใดทะเลนี้เชียร์จำนับขมังมนตรีจวนพัวขณะปะสังครูเชียร์บ้านประกาศโจรวมยุติเนกาได้นอมคณิตไปอาปอกขมักได้ในทางไงจัน ปัญไตโกลบำนองระบอบปุ๋ยเก๋คือบรรทัดการเตรียมเตี๋ยดอเลสกามจุนสมาชิกดำนางเรียนั่งสมาชิกประสิทธิ์เพียขณะปะนี้ได้กำปองจบคมในปนตินีเกียขณะปะนี้ก็อ้างได้ท้าปมิญโกนโยบายเรียบจ้ามิญการฝึกปฏิวัติปัวสำหรับการพลังพัดโดเมืองน้องประเทศหนุ่มตีหากการพลังพัดโดได้ขณะปะนี้จังบ้านคือการบอชนาดอยเสรีตรำตรึงยุติถั่ว จำนายโลนิยูรามันเตรย์หุ่นแสนเหนือขนงเกย์ประชุมเป็นอ้องในรอบสเพียการปิจงแคมกราชนำปีพอนอปรมปีบานเลือกลางทากาสนาอิดดอเลเนี่ยการปิสติมนุนึงสกามจุนใดทลีบานทัดในขนงระเบียบเวรียในสำนักสมจูบจอจ้าโรเวียงกรมดำนาเรียกขณะปะการดำนายนึงขณะปะประชังในเปได้กาจอจ้ามันเตรย์เลยขณีโลนิยูรามันเตรย์รุ่นเอาเนี่ยเตรียมเตียเมียนการดอเลเนี่ยเต็งนุแต่เตรียมเตียปิปะประชังวิ่ง ได้กรมสกัดสัญญาเท่าหุ่นกบตัวเตี้ยกรมสกัดตัวกบเตี้ยตัวใหญ่ตัวนายบานสัญญาหมดชั้นตักไม่ใครใครไหนมึงถึงนายอาบามเทวตาตาตาเนี่ยเคลียร์ก็มันเทวเองหรอปัจจุบันทำเงินเพียบจำลองจำรับแบบนี้ไงก็อังกาสังคมสิเวอร์นึงสหกุมได้ใต้ทัวร์ยุติเนกาทางไงจันปกขมายเลยแต่เงินไกลรุมปังถ่ายุติเนกาทางไงจันปกขมายเดือบปุกเกินตาบรรทอดฟืนนี้ หนึ่งน้อมอันมัตเตสาเทศนาชนเชียดหนึ่งอันตรายเชียดบานดังบานหรือพิพิธอายุเตทวานในกาคมคล้วนและกาพิสุทธิมนุษย์ในจำใบเตยแต่ดอเลยปุกเกอไอเบนสไรพิบลางวิงนิคยมโสชีวีอาซีเซไรพนมปิง ลบในนิ่งสิตีมิตรัย
ប្រជាពលរដ្ឋកម្ពុជាប្រមាណ2លានអ្នកកំពុងជំពាក់ប្រាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគោលបំណងសំខាន់នៃការខ្ចីប្រាក់នេះគឺពួកគាត់ចង់បានដើមទុនទៅបង្កើតឬពង្រីកអាជីវកម្មទៅទិញឧបករណ៍ជីកសិកម្មគ្រាប់ពូជសម្រាប់ធ្វើកសិកម្មទោះបីជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋមួយចំនួនបានយកប្រាក់កម្ចីទៅប្រើប្រាស់មិនចំទិសដៅដែលបណ្ដាលឲ្យពួកគាត់ធំខ្លួនវាន់កមិនអាចសងប្រាក់ត្រឡប់ទៅម្
ការពិសាលើប្រធានបទនេះនៅយប់ថ្ងៃទី18មេសាចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់មកនៅកម្ពុជាកម្មវិធីនេះសម្របសម្រួលដោយខ្ញុំបាទសានសែន ចารย์លោកអ្នកស្ដាប់ទីមេត្រីអ្នកដំណើរនិងប្រជាពលរដ្ឋនៅឃុំថាឡាបរិវត្តខេត្តស្ទឹងត្រែងត្អូនត្អែពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធយឺតយ៉ាវរបស់អាជ្ញាធរហើយដែលបង្កការលំបាកដល់ជីវភាពរស់នៅរបស់ពលរដ្ឋចารย์លោកមន្ត្រីរាយការណ៍ព័ត៌មាននេះ ពលរដ្ឋនៅឃុំថ្លាបរវត្តខេត្តស្ទឹងត្រែងចង់ឃើញមេឃុំអាណត្តិថ្មីពលឿនការកសាងស្ពានមួយកន្លែងឆ្លងកាត់អូត្រែលស្ថិតនៅឃុំថ្លាបរវត្តស្រុកថ្លាបរវត្តក្បែរគល់ស្ពានមេគង្គត្រើយខាងជើងដែលកំពុងក្លាយជាឧបសគ្គដល់អ្នកដំណើរបញ្ហានេះបង្ខំឲ្យអ្នកភូមិត្រូវបង់ប្រាក់ឆ្លងទូកចាប់ពី1000រៀលទៅ2000រៀលនៅពេលដែលពួកគេឆ្លងម្ដងម្ដង ពលរដ្ឋនៅភូមិកាំងដីជោឃុំថ្លាបរវត្តលោកប៊ុតជឿនឲ្យដឹងថ្ងៃទី17មេសាថាអ្នកភូមិចង់ឲ្យមេឃុំអន្តរាគមន៍ទៅម្ចាស់ទូកឲ្យយកតម្លៃឆ្លងកាត់អូត្រែលឲ្យសមនឹងជីវភាពរស់នៅរបស់ពលរដ្ឋខណៈបច្ចុប្បន្នពួកគេត្រូវបង់ប្រាក់ឲ្យម្ចាស់ទូក2000រៀលឆ្លងកាត់ម្ដងម្ដងហើយពលរដ្ឋដែលប្រឈមខ្លាំងគឺពលរដ្ឋក្រីក្រ លោកថាបាននៅរដូវវស្សាវិញច្រាំងអូរ៉ាល់ធ្វើឲ្យអ្នកដំណើរខ្លះគ្រោះថ្នាក់នៅពេលពួកគាត់ជិះម៉ូតូតាមច្រាំងឆ្លងអូនីលោកបន្ថែមថាបើមានអ្នកជំងឺឆ្លងកាត់នឹងត្រូវបញ្ជូនទៅមន្ទីរពេទ្យបន្ទាន់ក៏ត្រូវចំណាយពេលយូរដែលតម្រុំឆ្លងអូនីបានលោកចង់ឲ្យមេឃុំអាណត្តិថ្មីយកចិត្តទុកដាក់ពលលឿនការកសាងស្ពានមួយនេះដើម្បីបង្កលក្ខណៈងាយស្រួលដល់ជីវភាពរស់នៅរបស់ពលរដ្ឋអញ្ចឹងយើងមើលចំពោះមុ
người xong cắp tàu kia việc tuần tới là ngâu khi xong tàu xong mau của bạn tin tàu tin mau chẳng bao giờ thì dừng ai thử spin bàn thế kia chia lệ khả năng mũi bằng con nông ca nghi xuống chỉ bộ đốt nông ca thử máy pk chữ cắp xong bạch bộ đốt đã bàn to tham phụ kế nơi tài phòng toàn tà tù bàn đâm nắng sẽ đầy bị ca bạc đi chai có sáng spin ấu trai nơi lao tế là tốt bây chứ bộ đốt thọ bàn xa tờ nhà thọ đốt tháp bà tràn xa cái đầy còn lòng tớ, nè phùm tràn cửu xa phòp xa nào ở nhà thờ khúm, nâng sống, ổn ra cùng phần lươn có sang spiên trong cách ổn ní, ta đã hốt bạch bọn phụ kế phùm toàn khơi phần lươn là tập hòn ở lòi tỷ. Ấu trái, thật nơi đại tuần lê mê cung này không thả là bỏ ra vạt, sọc thả là bỏ ra vạt, các bài là cô spiên mê cung trao khăn trường. Ấu ní, miễn tật tân bỏ hai mùa đời mát, nâng chùm rơi tật khai và xa chiên xam sắp mát. Ấu ní, cứ chỉ phần sâu xâm đạp bộ ruột luộc nông sọc thả là bỏ ra vạt phương đâm ná, nâng đất chân chôn cả xịp hòl chia đảm. Bộ ruột mà nẹ tiết rồi nơi không thả là bỏ ra vạt lục dân vắn, á áng thả nhà thô thuộc bằng hạ bà bộ ruột thả nâng miễn cầm rôn có sang spiên trong cách Ấu trái. Tại chỉ tràn trả mặt hỏi nơi tác phong khơi có sang đôi ca xôn giả. Lúc mà thêm thả bởi dân bà bộ ruột trong phương đâm ná từ tì rung khát, ai phương đâm ná tam phơi thầm mây bán, có bằng tay phơi thầm mây nú, viên tràn km. Mày thầm mây thầm mây thầm mây bán, phiền lần tấu kia, phương đâm ná tấu bị lượn hay thầm mây ra cho dương tàu tàm này tấu kia, tàu miên bánh hà mà này, của phương đâm ná phung, vì tàu miên làm tràn. Vì như thế phía chân, phương đâm ná tàu bà tàu viên nước phía chân thì cô chân ạ. Phòng ăn đó người ta hướng từ mùi làn mùi ấy làm tròn đó anh bà thế ta bảo ở chợ nó buôn là chợ đọp này á nàng ở chợ đấy mùi hôm to lắm ra chôm mùi chỗ ở bay nè không thà làm bờ vặt miền bờ ruột rồi nơi chiêng mùi pon kêu xa rồi bờ man pram pon nè không ní thật nơi tức hàng trường chiêng hàng lệch nơi tùy rung khai từng trái đòi chỉ long cắt phần lề mề cống ngày bị tí rung khai chiêng đọp km nét đầm na ai phơi đầm na từ đầm bàn nú tam phơi tật cọ bán phơi cột cọ bản bộ rốt rồi nơi đồng bào nốt phía tràn bà gọp bà bò nơi sát trấy đã kinh chuôn chơ bà nát nâng cả sĩ cam chia đảo. Mới không thả là bà bạc lục hành rướn, xoay tọp thà gần chọc thà vi ca áp bọt khôm khăn nông mùi chân nam miền tài mùi mơn đô la, màn ai có sang spiên nị bàn tế, bố lưu hô phí xe mặt đập hiệp bà bò ả nhà thơ khôm.
លោកបានថែមថាកន្លងទៅលោកបានស្នើសូមអាជ្ញាធរស្រុកនិងខេត្តឲ្យពន្លឿនកសាងស្ពាននេះខណៈពលរដ្ឋរស់នៅតំបន់នោះបានត្អូញត្អែរពីការលំបាកឆ្លងស្ពាននេះនិងខ្លះជួបគ្រោះថ្នាក់ផងតាក់ទងតម្លៃទូកដល់វិញអាជ្ញាធរឃុំថ្លាបរិវត្តបញ្ជាក់ថាអាជ្ញាធរបានសម្រេចឲ្យឈ្មោះផាន់ណយជាម្ចាស់ទូកចម្លងអូត្រាលយកតម្លៃ1000រៀលគ្រប់អ្នកដំណើរទាំងអស់ហើយប្រាក់ដែលប្រមូលបាននោះពុំបានបញ្ចូលក្នុងមូលនិធិឃុ
vinh. ยังจำจำเมื่อเช้าชิวมาจังอดบานเด้ยังทำมาปีจุนปีจุนน่าก็ได้คือเอาโยตมาปอนต่อติดย่อยดอกปีปอนไปหยอดเดาเด้ยังมันแน่นอนนะยังทายังน้อยโยเชลเต้ตัวทานยังมีก่อนน่าจะมุสปีนมาดอมกาจึงทำบองปอนเวียนตัวสปีนมีง่ายจังนะประเทศองค์การสมปอนการในเพียบสังคมกัมพูชีลูกซอนจีโยธาประสันบานยาทอปมตอนก่อสร้างสปีนในฉับเต้อันยาทอคม อาจอันตรากรมนำไปอมจากตุกยกประชลองปีนอันตรายอบานสำรมได้ทะเนียธามันปะปอลจิบเพียบรุนเนอร์ปอรอดโลกทาก้ายกประปีปอรอดชลองตุกเพื่อจะนาอสำรมหนึ่งจิบเพียบรุนเนอร์บอปอรอดใต้บาสิบากรรมอากิจนยกประเลิกกำนัดมิในทาจิตุงเบอร์เก่งประวัน ปัญหานี้อันยาเท่าคมหรือเรื่องมาโชว์บายลูกบำบัดเชื่อมต่อการสวัสดิ์เรียนอย่างไรที่บุคคลละว่าจังคุ้มอายอาจจะพิจารณาอายอาจตัดสินเรื่องอ้อยเนี่ยแต่ประดอสิบานั่งคู่แต่สำนักไอ้มุ้ยอ้อยเรียนเพียบซ้อมรอบช่วยหนึ่งทีเพียบบอมเพียบร้อนเพื่อจะเนี่ยตัวดำน้ำเราดำบอลนั่งได้เรียนเรียนเรียนจะการเพื่อสำนักดำไล่มุ้ยดำดำเราเนี่ยตัวดำน้ำวิสุ่มเพื่อนยืนก็ไปแคบเสียงเสือดำสำนักดำไล่มุ้ยอ้อยไม่อ้อยสะสมหนึ่งทีเพียบร
ដែលយើងពីព័ន្ធរៀលទេលោកសុនជ័យបន្ថែមថាអាញាធរឃុំត្រូវមានផែនការជាក់លាក់ក្នុងការសាងសង់ស្ពានបើទោះបីជាទំហំណាក៏ដោយតាមរយៈការស្វែងរកគាំទ្រពីគណៈជាតិនិងស្ថាប័នពាក់ព័ន្ធដើម្បីសម្រួលសេដ្ឋកិច្ចរបស់ពលរដ្ឋខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង ការពីថ្ងៃទី17មេសាម្សិលមិញនេះជាថ្ងៃគម្រប់ខួប42ឆ្នាំនៃការឡើងគ្រប់គ្រងអំណាចដោយពួកខ្មែរក្រហមហើយបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរស្លាប់ចិត្ត2លានអ្នកគណៈបកសង្គ្រោះជាតិរំលឹកថ្ងៃនេះដើម្បីបង្ការកុំឲ្យមានរបបនេះតទៅទៀតរដ្ឋមន្ត្រីក្រសួងការងារស្នើឲ្យរដ្ឋាភិបាលប្រទេសកូរ៉េខាងត្បូងចំនួន7ចំណុចដើម្បីជួយសម្រួលដល់ការងារជូនពលករខ្មែរដែលកំពុងធ្វើការនៅទីនោះឲ្យបានគ្រប់គ្រប់គ្នានិ
ជាច្រើនឆ្នាំមកហើយដែលផលិតផលអំបិលកម្ពុជានៅមិនទាន់មានទីផ្សារទូលំទូលាយនៅឡើយដែលនេះបានបង្កជាផលវិបាកជាច្រើនដល់អ្នកផលិតរហូតដល់អ្នកខ្លះបោះបង់ចោលមុខរបររបស់ខ្លួននិងលក់ស្រែអំបិលរបស់ខ្លួនជាបន្តបន្ទាប់ អ្នកជំនួញអំបិលយល់ឃើញថាដើម្បីដោះស្រាយបញ្ហានេះបានគឺមានតែការចូលរួមអន្តរាគមន៍ពីរដ្ឋតែប៉ុណ្ណោះក្រោយពីពិធីចូលឆ្នាំថ្មីបានបញ្ចប់ពលរដ្ឋមួយចំនួនធំបានសម្រុកធ្វើដំណើរចាកចេញពីស្រុកកំណើតមកកាន់ទីក្រុងភ្នំពេញដើម្បីត្រៀមខ្លួនចូលបម្រើការងារដោយធម្មតាវិញការត្រឡប់របស់ប្រជាពលរដ្ឋនេះក៏បានធ្វើឲ្យរាជធានីភ្នំពេញប្រែជាអ៊ូអរនិងមានចរាចរណ៍កកស្ទះជាច្រើនកន្លែងជាពិសេសនៅលើដងវិថីសំខាន់
លោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះញើខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀនគ្លាតឡើយចា៎អ្នកខ្ញុំម៉ៅសុធានីខ្ញុំបាទហេងសកលព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា ជាអ្វីសារ៉ៃផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ
ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធារកាខ្លី 13750 kHz ស្មើនឹងកម្ពស់ 25m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរី តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/ខ្មែរ